អូជួនអូខេថ្ងៃនេះយើងរៀនតាក់ទងជាមួយនឹង Excel ហើយរបៀបបើក Excel យើងឃើញហ្នឹងគឺអត់ប្រហែលអីទេគ្រាន់តែចុចคลิกពីលើ Excel 2013ហ្នឹងមកឬមកក៏យើងធ្វើ style ចាស់របស់យើងការ revert យើង y ថា win winvert ការ powerpoint យើង y ថា power pn pnt ចំណែក Excel គឺ Excel តែម្ដងExcel ហើយ Excel តែម្ដងចេញមកហើយបើទៅដូចគ្នាអូខេខ្ញុំសូមបញ្យល់តកតជាមួយនឹងសមាសភាពផ្សេងផ្សេងនៅក្នុង Excel សិនមុននឹងយើងចាប់ផ្ដើមរៀន Excel គឺវាចេញមកវាជាកាឡាយើងឃើញកាឡាទេពីព្រោះ Excel គឺបានន័យថា cell ច្រើន cell ហ្នឹងគឺយកមកកាឡានេះណា cell ហ្នឹងនេះអានេះគេហៅថា cell ណា cell គឺជាទីប្រជុំរវាងជួរឈរនិងជួរដេកដេកចាំបងខ្ញុំសួរថាតើ cell មួយដែលខ្ញុំកំពុងតែឈរនេះជា cell អីគឺអ្នកនរអ្នកឆ្លើយថា cell E 4បាទតើ cell នេះជា cell អីគឺ cell I 5ហើយជាទូទៅវាតែងតែបញ្ជាក់ឈ្មោះ cell នៅជ្រុងនេះឃើញទេ up 10នេះ up ហើយនេះ10ពីព្រោះពេលយើងចុចទៅគឺយើងកាលនេះយើងយក cell មួយណាបងជាមួយ cell មួយណាចែកជាមួយ cell មួយណាអញ្ចឹងពីព្រោះនៅក្នុង Excel នេះគឺគឺអាប្រើកណិតវិទ្យាអញ្ចឹងបើយើងសាកណិតវិទ្យាអ្នកទាំងអស់គ្នាធ្វើឲ្យអត់បានទេហ្នឹងគឺអីក៏អត់ចេះដែរមិនមែនចំទេបើនេះថាអត់ឆ្លាតកណិតវិទ្យាមិនមែននេះទេកណិតវិទ្យាមិនមែនត្រៀមទីទៀមទីឲ្យយើងឆ្លាតបើយើងចេះកណិតវិទ្យាគឺយើងនឹងឆ្លាតថាអូយកអីធ្វើអីយកអីធ្វើអីនេះនេះជាលំហាត់កន្លងមកដែលខ្ញុំបានបរៀនគឺមានគណនាចំណាយគណនាការប្រាក់អីតើតើត្រូវធ្វើហើយរំលោះអីនេះគឺដាក់ត្រូវធ្វើហើយស្មែលបាទស្ញក់ទាំងអស់ស្ញក់ទាំងអស់ច្រើនច្រើនច្រើនបាទវាច្រើនហើយប៉ុន្តែវាពេលយើងចេះទៅគឺអូខេយើងចាប់បាទទីហោះយើងក៏វាយថាវាយ4000ដុល្លារអញ្ចឹងណាខ្ចីគេចំនួន2ឆ្នាំហើយការប្រាក់គេយកមក100%អញ្ចឹងយើងឃើញភ្លាមតែម្ដងថាយើងត្រូវបង់ប្រមាណ24ខែអញ្ចឹងតែតើបងយើងមកប្រមាណមកប្រមាណអញ្ចឹងបាទនេះគឺសម្រាប់អ្នកណាដែលគេយកទៅប្រើក្នុងការងាររំលោះហើយក៏មានគ្រប់គ្រងបុគ្គលិកធ្វើភោជនីយដ្ឋានធ្វើអីផ្សេងៗហ្នឹងខ្ញុំដាក់ចូលទាំងអស់នេះគ្រាន់តែវាយអញ្ជីអាហារមកគឺវាចាប់អូតូតែម្ដងទីហោះវាយតែ K08 មកគឺវាចេញមកថា ABC អញ្ចឹងអាចតម្លៃប្រមាណតម្លៃប្រមាណណានៅក្នុង Excel នេះគឺធ្វើបានទាំងអស់ហើយគណនាលឿនណាប្រាក់ខែបុគ្គលិកបងទឹកបងភ្លើងអីនេះគឺបន្ទុកអីស្ដារអ្វីដែលពួកយើងរៀនហ្នឹងចឹងយើងរៀនតែ20រូបមន្តទេ20រូបមន្តជាងខ្ញុំរៀនតែ23រូបមន្តនេះទេអត់រៀនលើហ្នឹងទេពីព្រោះបើតាមវាលំអិតហ្មងគឺរៀនច្រើនណាស់ហើយបច្ចុប្បន្នខ្ញុំរកលុយពាក Excel នេះបានអឺនិយាយតែច្រើនគួរសមមែនទេនេះពេករបស់ខ្ញុំ Cambridge Online Teacher វា Cambridge Online Teacher ដែលខ្ញុំប្រើវាផ្លូវការសម្រាប់ការងារទូទៅហើយខ្ញុំបរៀននៅខ្មែរអេកមួយហ្នឹងនេះ Excel ហ្នឹងកម្មវិធីទាំងអស់នេះខ្ញុំលក់ថោកថោកទេប៉ុន្តែបងរាល់ឆ្នាំគ្រប់គ្រងបន្ទុកនេះខ្ញុំលក់10ដុល្លារកម្ចីការប្រាក់ខ្ញុំលក់កម្ចីមួយហ្នឹងអាចយើងធ្វើមើលមួយហ្នឹងមានរំលោះថេរំលោះថយមួយហ្នឹងខ្ញុំលក់15ដុល្លារតែបងរាល់ឆ្នាំដូចគ្នាហើយសូមអរប្រាក់អញ្ចឹងសូមទទួលនៅក្នុង Excel ទាំងអស់អញ្ចឹងនេះយើងអាចរកលុយបានមិនពិបាកទេអាយផេកនេះមានសមាជិកច្រើនណាស់មាន 75,000 ជាងអ្នកដែរអញ្ចឹងអ្នកទាំងអស់គ្នានឹងរៀនអំពីវាទាំងអស់ថ្ងៃហ្នឹងអញ្ចឹងខ្ញុំសូខ្លីៗសិនឲ្យដឹងថាតើយើងរៀនអីនៅក្នុង
នៅក្នុង Excel នេះឯងចឹងយើងឃើញហើយហើយយើងអាចទៅមើលបានវិក្កយបត្រទៅអីប៉ុន្តែដោយសារតែនេះគឺมันបានទាន់រៀបចំស្រួលបួលទេអានេះយើងអាចត្រឡប់ទៅវិញទៅមកបានដូចគ្នាចឹងអូខេចឹងថ្ងៃនេះអ្វីដែលត្រូវបង្ហាញអ្នកនរអស់គ្នាគឺចេះបើកហើយបន្ទាប់ពីចេះបើកហើយមើលណាអ្នកនរអស់គ្នាត្រូវចេះរៀបតន្ត្រីមួយឥឡូវសុំទៅរៀបនៅតន្ត្រីមួយឲ្យខ្ញុំណាទាំងអស់គ្នាចាំខ្ញុំ trim screen ឲ្យគឺរៀបបញ្ជីអីណាមួយក៏បានដែរនេះបបនេះមើលណាមើលណាទាំងអស់គ្នាជួរដេកជួរឈរមានប្រហែលទាំងអស់គ្នាមើល2 4 5 7ជួរឈរចំណាយជួរដេក8 17 18 10 10ប្រហែល10លូ2 3 4 6 8 10អញ្ចឹង10ថែមនេះមួយទៀត11អូខេអញ្ចឹងមើលគេធ្វើអាហ្នឹងយបាច់ទៅរៀបទៅប៉ុណ្ណឹងឲ្យខ្ញុំឯងឲ្យវាយតន័យចូលធម្មតាសិនតន់បោកតន់ដល់អីណាវាយលេខចូលធម្មតាសិនអញ្ចឹងមើល10ចាំណាមានជួរដេកជួរឈរប្រហែលហើយអសរខាងលើយើងដឹងហើយហើយអញ្ចឹងអ្នកនរអស់គ្នាឃើញកាឡារបស់ខ្ញុំអត់មានកាឡាទេអញ្ចឹងគេដោះរបៀបដោះគឺចូលនៅក្នុង view ហើយយកពាក្យថានេះ guideline គេបាត់ទេហើយ ruler complete ដែរណាប្រយ័ត្នអត់ឃើញ ruler នេះអូខេអញ្ចឹងបាត់ហើយបន្ទាប់មកទៀតយើងសាក់ select មកមិញហ្នឹងគឺមានចំណងជើងមួយអញ្ចឹង insert ចំណងជើងហ្នឹងប្រើអក្សរអីគេទាំងអស់គ្នានេះអើមកឡើងដល់ឡើងអានឹងប្រើក្នុងអីគេអូមឡៃណាមែននេះបានប៉ះនៅក្នុង text box អីឈើអូខេមែននៅក្នុង text box ទៀតនៅក្នុង work art word in ហើយណាជិះឈើកន្លងឆាច្រឡំ word win Winbird in ហើយណាខ្ញុំប្រាប់ហើយហើយថាការសរសេរអក្សរធំហ្នឹងនៅក្នុង Word យើងមាន2ហ៎នៅឡៃនេះមាន1ដែរមែនហ៎នេះនេះ Word Art ហ្នឹងហើយនៅឡៃកន្លែងនេះមួយមួយទៀតនេះ Word Art ហ៎ឃើញអា Word Art ប៉ុណ្ណាហ្នឹងដូចគ្នាហ៎តែដល់ពេលនៅក្នុងនេះក៏ដូចគ្នាដែរគឺចូលនៅក្នុង Insert យើងឃើញ Word Art ហ្នឹងឯងនៅឡៃនេះសរសេរមកហើយដូរ font វាទៅជា font ដែលយើងចង់ប្រើខ្មែរអូអេមូលមូលផ្លាយអូខេសរសេរអសមកអីគេអឺអសស្អីដារ៉ាងទៅមួយក៏បញ្ជីអីបញ្ជីផ្នែកលក់ផ្នែកអីបាទបញ្ជីផ្នែកលក់ឬមួយក៏បញ្ជីចំណូលចំណាយឬមួយក៏បញ្ជីទំនិញនៅក្នុងឃ្លាំងអីចឹងយើងស្ទល់សមាសមានទីផ្សេងអ្នកលក់អនឡាញហ្នឹងហើយប្រានេះគឺស្រួលណាស់បូកលេខគណនាលុយអីចំណូលទឹកតាមបញ្ជីលោកគ្រូខុសបញ្ជីសេបាទអត់ត្រូវទេអាចញោជើងចូលអាចទៅឡងសេឲ្យណោជើងចូលទៅណោអូខេបញ្ជីផ្នែកលក់អញ្ចឹងបន្តមកទៀតយើងធ្វើការទាញតារាងយើងមិនបាញ់មិនហ្នឹងប្រហែលជួតឆោដូច6ណា2 4 6 6 6 7 7ឆ្នាំ2 4 6 7អូខេ7អីទាញមកក្រោយសិនក៏បានដែរ7ចុច home ធ្វើទាំងអស់គ្នាណាហើយយកពាក្យថា all border អត់ដាក់ table ដូចមុនទេ table ស្នេះបកកាយខ្លួនឯងតោះនេះ select ប្រព័ន្ធណាដែលចង់ដាក់
ចូលនៅក្រុមនេះដែល border ហ្នឹងហើយយកពាក្យថា all border ហ្នឹងណាហើយមានតែម្ដងមួយអញ្ចឹងទេមើលនេះបរិយាយធំណាទី1គឺយើងអីគេខ្ញុំ screen shot ដល់ណាមួយហ្នឹងកុំឲ្យនេះយកមកដាក់នៅកន្លែងនេះដើម្បីស្រួលមើលកុំឲ្យអឺតចុះអឺតឡើងចាំងឈឺកចេះ screen shot ដល់ខ្ញុំប្រាប់ថារៀនដល់ថ្ងៃហ្នឹងអាចចេះ screen shot ទៀតអត់លោកចេះតែអត់ទៀតដែរគ្រូគ្រូបុកពោះមកលើសាស្ត្រអត់ចេះអត់គាត់ថាអត់ចេះមែនអត់អត់ចេះមែនតើលោកគ្រូចេះចាក់ឡើង PRTSCO ណាយរៀនហើយអត់ចេះហ្នឹងភ័យមែនតើបើខ្ញុំចូលមិនទាន់វើថាអូអូបងចូលមកក្រោយគេខ្ញុំស្មានដល់សាស្ត្រចាស់សាស្ត្រចាស់ហ្នឹងសំដល់ភ័យចប់ហ៎បងចូលមកទាន់វើទេអត់អីចឹងទៅហើយបាត់ហើយមិញខ្ញុំពីមុន screen shot ឲ្យតលទៅផាសវានៅ PowerPoint មិនចេញមកទៀតហើយតាមផាសនៅក្នុងណាក៏បានដែរផាសនៅក្នុង Word ក៏បានដែរខែនេះមើលបដាអញ្ចឹងដបង line គឺអីគេអឺលេខរៀង low ចុច row បន្តមកទៀតឈ្មោះបាទសេកាត់កាត់ហាងបន្តមកទៀតចំនួនចំនួនបន្តមកទៀតហាងហើយចំនួនណានេះណា control x ដាក់នេះចំនួនបន្តមកទៀតគឺតម្លៃតម្លៃរាយបន្តមកទៀតគឺសរុបហើយបន្តមកទៀតនោះគឺផ្សេងផ្សេងផ្សេងមើលប៉ានេះសិនណាបន្តមកទៀតយើងសរេ font ហ្នឹងឲ្យស្អាតទាំងអស់គ្នាអញ្ចឹងដាក់ font ហ្នឹងឲ្យស្អាតទាំងអស់មកទី2ហ្នឹងហ្មងតើអឺយកវាទៅជាខ្មែរ os បាត់ដបងខមមកដបងឯងចង់ដាក់មូលឡាក៏ដាក់ទៅប៉ុន្តែអសនឹងអត់ស្មើកដាលទេនៅខាងខាងឃើញនៅខាងលើហ៎បាទនៅក្នុងនេះអត់មាន layout ដូចនៅក្នុង Word ទេនៅក្នុងនេះគឺនៅក្នុង home ទាំងអស់មែនណាគេហ៎កដាលកដាលមកកែមក្រោមបន្តិចកែមនេះបន្តិចឆ្វេងណាចាំដាក់កដាលទៅហើយយកកដាលទៅអូខេបាត់ហើយហើយចាប់តាមទាញបរិយវាដើម្បីទាញបរិយវាដូចនៅក្នុង Word អញ្ចឹងទាញខាងលើក៏បានទាញខាងក្រោមអត់បានទេមែន table ណាទាញខាងលើទៀតរៀងកាលមិនតិចនេះមិនតិចអានេះមើលតែរបៀបទាញហើយហូមចង់បានប្រព័ន្ធហ្មងដាក់ប៉ុណ្្នឹងតែទីនេះលឿនបាទហើយបើចង់ឲ្យ3នេះបាទទៀតលើចង់ឲ្យ3នេះប៉ុនគ្នាទាញតែមួយមកប៉ុនគ្នាតែម្ដងណាហើយសរុបគឺយើងអាចទាញចង់ឲ្យ2នេះប៉ុនគ្នាស្លេចមិនចេះទាញធ្វើឲ្យជើងមានប៉ុនគ្នាមើលមើលណាចង់ឲ្យ2នេះប៉ុនគ្នាស្លេចវាស្លេចទាំង2ហ្នឹងស្លេចខាងលើបាទហើយរួមតែមួយមកវាប៉ុនគ្នាហើយទៅទាំងពីរហ្នឹងមកចង់ឲ្យបីនេះប៉ុនគ្នារួមតែមួយមកទៅប៉ុនគ្នាតែម្ដងហើយណាហើយស្លាច់ឯណាមកចាក់ពណ៌ធ្វើតែ5នាទីរួចហើយនេះគឺចាក់ពណ៌ផ្ទៃនេះចាក់ពណ៌អសចង់អសដិតចង់អសហ្នឹងពណ៌រៀងស្លេតតិចអូខេហើយយកវានៅកណ្ដាលមកបន្តមកទៀតអឺសុំទោសបងប្អូនកុំស្ទាន់ធ្វើណាមុននឹងធ្វើអ្នកនរគ្នាគួរតែយកពាក្យ page layout សិនស្រាប់មើលដល់ហើយសិនយកកំណត់ទំហំក្រដាសសិនអញ្ចឹងឯងវល់ក្រដាសពេញនឹងលុះហ្នឹងយក page layout សិនហើយយកទំហំក្រដាស A4 មកបន្ទាប់ពីយក A4 ហើយសុំកំណត់ margin វាទៀតចុះទៅ margin វានេះឡើង margin នេះយក custom margin ហើយដាក់សូនឯអស់សូនឯអស់បាទសូនឯអស់តែមកបាច់ទុកឯង
ha okay bạn hãy control p mờ này chẳng nơi cả đá lắm nhé bây giờ thời ca print ấy bị chênh mắc về nơi cả đá tại một đòn thằng mà chín nó cái chơi mà nhỉ mà chín nó cứ cầm nó tổng hôm kem kem này này hai vợ chồng này smart kem nó nè đó nha tiền mang nè cho lại nè mới đó mới lại nè so mà chín nè hai tiền về mà ấy về thì tới này về thì tới khi mang bỏ mưa mưa đồng này khơi nhé này cứ tổng hôm paper nó là toàn này à tổng hôm paper nhưng mưa đồng này khơi miếng ấy là ba tiết là mòm đấy ok bật thằng là mòm hái bật mà chín bên mưa ok trong paper mắt cứ quan năng anh coi làm đi mình thích mà rồi đấy hai mươi nữa sờ xe tài lệ môi môi má bàn này hai trăng âu máu nét óc này trăng cu của tôi hàng cào năm pin đừng óc cả bàn này bờ tay bờ sân dưới thưa tầm mũi cả bàn này dưới con đã ôm máu viên tay tầng óc hai này hai chân lệ pin lệ bay to còn như làm đó nhỉ sờ xe đưa nó dưới xe lệ môi đừng tập bị ôm máu ba xe lệ môi tầm mũi má bàn này tài lệ môi môi má bàn này hai sờ lấy từ âu thứ viên ráng với cô không biết gì sao mấy sở lịch định mình ôm máu sở lại tràng của viên thầm ba tràng bậc cao của viên thầm một đòn nè sở lại tràng từ ngón năng máu nè hai ô tràng từ ngón năng máu cứ viên thầm bậc cao tràng bậc luôn viên thầm một đòn ô của phần máu viên bậc cao phần năng nè hai lần lớn cho môi với nhau thầm ấy viên lớn hai lục môi môi với nhau lục đôi non non đẹp này trong lục tràng đang trao môi môi với nhau cứ nè lục chua đang trao máu chua đom bảy năng máu đang bị lơ vía lục chua đom bảy trao trên bát đỉnh phần mùi ấy chắc thật sạch lưu bìa xó ô cho mặt ra mình mùi bì bây bùi phèo mùi bùi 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 hai lấy lấy bầy nè chắc viên là mùi bùi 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 chắc viên là cao mà đoàn bì đừng ngọt hả nhé thay bì bây thay bì bàm thay bì bùi bùi nhưng chắc cao mà đoàn bàm mùi bàm á hai ôm á nhé pram ca một đòn bốn mình đòn pram này pram đòn bốn cứ ca đòn bốn này chẳng ca bốn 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 to là hơn to đấy chẳng chỉ tu tâm cầm đòn biến à biến tầm mỗi hai pi nữa đi hai nhà đam mai ở trên nhà bốc ô cho mặc đầm anh của bạn trên kia nữa hai thằng anh của bạn đang này chứ phần không thằng nào đó lấy kinh to su kháng phần không thằng đang vừa đi ao về lõ riêng là nó cả trái vì pro pi bị ăn cứ ok rồi tên thật toàn chẳng phần cần tham gia mỗi cái tuần này kia hai vai tâm so tâm cả hòm tâm chuỗi nữa mà đi kia k son son mối k son son phí ô giờ tầm đó nhầm chiều vai nhé mạch vai của bạn này nó còn đi nè đó nè miền bay cao à so của bạn này còn cho chỉ đà cái nè đó này mày mày này cho tập viên bị lừa viên pop pop đi đâu má mày chơi nhé pop pop má về mau quên à một bên bà liên bà liên mà hai hang do mà bị hang nè à tinh khay son môi không tí nhưng mà đã thế nè nó đi vay vay đi tinh mà bị hang nè cả đã thế nhầm chưa tao vay sẵn các bạn hàng A hàng B hàng C hàng B hàng A chân chưa vay bả ắt lạch bán này sao lại mấy bỏ hang một xe kia nè bả tinh mà bị hang ấy cái ion đưa mời cả hàng ấy cái macro ấy chẳng dừng mấy sao lại cả lằng lằng bạn thì luôn đam mấy bông sờ đâu tụm lấy nhá tha tay mà bị hàng hàng na khác hay bảo bạn tụm lấy nhá dương ai từ xu hàng đang bán ai chỉ luôn phần mán tụm lấy nhắn dương do mà tàu bị cầm hôn soi sự kỳ phần mán kêu chẳng sai cả tam kêu chẳng mà kêu phần mán mà còn bay đôi từ là ai do mau
ញុំខ្ជិលនេះខ្ញុំដាក់យកទៀតមកខ្ញុំកើនឲ្យវាកើនម្ដង5ហ្នឹងណាកើនម្ដង5ដាក់ហ្មង40ហ្មង50ហ្មងអូខេ50 51បង្កើនម្ដង5 1បាទ51កើនម្ដង5ហ្នឹង51ដល់នេះដាក់50ក៏បានដែរ50 50គឺវានឹងកើនថែមចេះ5 5 5 5អូខេបន្តមកទៀត1000នេះយើងចង់ឲ្យកើនម្ដង100ទៅឲ្យម៉ូតូហ្នឹងខ្ញុំដាក់1400អត់ម្ដង1000ខ្ញុំដាក់1400ខ្ញុំអូមកចឹងវាចាស់10000ជាងជឿនបាទចឹងអាក្រួយនេះវាឡើងថ្លៃ120000ហ្នឹងប្រភេទម៉ូតូអី2000ថ្លៃថ្លៃយើងព្រោះចឹងអេព្រោះណា2000ចាំបងពី23000នេះម៉ូតូណា13000ថ្លៃមែនពី CVR នេះច្រឡំបាទ1300ទេច្រឡំដាក់នេះចុះពីលើវា2ដងណាតោះនេះអាមិញមិញឡើងចេះចុះពីលើវា2ដងឬមួយអូចុះក្រោមឲ្យផត់បានដូចគ្នាហើយវាយអសធម្មតាសិនមកឥឡូវកន្លែងនេះតាមពិតត្រូវវាយដែរប៉ុន្តែបាច់ប្រាក់វាយណាតោះនេះគុណលេខធម្មតាមកយកអាមួយនេះហើយដាក់សញ្ញាផ្កាយណាតោះនេះមិនមែនលេខគុណលេខផ្កាយនេះគឺគុណគុណអាមួយនេះហើយ enter មកវានឹងចេញមកបែបហ្នឹងហើយហើយអូចុះមកក្រោមវាកាន់នេះឲ្យអូតូម៉ាទិកទាំងអស់តែម្ដងអត់ចាំស្រាប់តែអត់មានដំណាលើលើធីមែនលោកគ្រូផ្កាយវិញហ្នឹងលេខ8បាទលេខ8ហ្នឹងហើយបន្តមកទៀតយើងកំណត់ដុល្លារនេះឃើញទេវាមានដុល្លារក្រោយក្រោយហ៎មានដុល្លារក្រោយក្រោយមិនជាប់អញ្ចឹងពិបាកមើលធ្វើអញ្ចឹងគេហៅថាអត់សំណប់ធ្នប់ក្នុងការរៀបចំមានដុល្លារមានក្រោយស្បៀកពីខ្ទង់អញ្ចឹងស្លេចទាំងអស់ហ្នឹងណាមើលមែនតើវីដេអូហ្នឹងហើយយកមកស្ដាំយកពាក្យថា format cell មកស្ដាំ format cell ហើយយក custom បន្តមកទៀតយើងនៅកន្លែងចេតដនេះសូមវាយរៃចោលវាយថា0.00យើងឃើញទម្រង់វាចេញមកអត់$1,300ដុល្លារចុច00ដុល្លារហើយដាក់ដុល្លារពីក្រោយមួយសរសេរអសយកហ្មងណានេះទម្រង់ដែលវាចេញគឺ1300ចុច00ដុល្លារតោះនេះហើយអូខេហើយចេញក្នុងជួបបានហ្នឹងមកអោពីវាមកអោពីវាតូចពេកណាវាពេញពេញទំហំណាតើវាលេចក្នុងជួបមកហើយអូខេរួចហើយតែប៉ុណ្ណឹងហើយបោកសរុបអាកាហមមួយទៀតបានអាកាហមនោះគឺ3សរុបអញ្ចឹងយើងយក3នេះហើយយើងបើចាំនេះក៏បានដែរដកអូតា3នឹងមកហើយអូចុះក្រោមមកតោះនេះអូចុះក្រោមហើយលុបវាចោលវិញយ៉ាលុបវាចោលវិញមកកន្លែងនេះសរសេរពាក្យថាសាក់សរុបហើយកន្លែងនេះគឺបោកលេខដើម្បីបោកលេខបានមើលស្មារតីរមន្តមួយឈ្មោះថា3រៀងលឿនលឿនតិចដល់សារវិមានបាយតិច3គឺបោកទាំងអស់បោកពីលើចុះមកក្រោមស្លេចទាំងអស់ហ្នឹងមក interpol ឃើញនេះហើយស្លេចពណ៌ហ្នឹងឲ្យទៅជាពណ៌ក្រហមបើដាក់ពណ៌ក្រហមមើលអសឃើញអញ្ចឹងដាក់អសពណ៌អត់លោកអត់ទាត់ឈើនឹងយើងបាទអត់លោកអត់ទាត់ឈើនឹងដូចគេដែរអត់ទាត់ឈើនេះអាកន្លែងទាត់ឈើមួយជាប់ដុល្លារហ្នឹងកន្លែងលុយសរុបដុល្លារហើយឡើងអូនេះហ่ะបាទមកស្រាំពីលើវាយកពាក្យថាអត់មានយកពាក្យថានៅក្នុង home នេះ merge cell លើនេះដូចតែយើងនេះចឹងមកសាតោះនេះនេះដាក់នៅកណ្ដាលគ្រូរូបមន្ត3មិញលោកគ្រូវាយក៏ស្លេចមកវិញដែរមិញមើលតវាយវាយមើលមកទៀតណាស្មើ YSU អមគឺ3ណា
ហើយចុច tab 1ចុច tab ហ្នឹងគឺដើម្បីបើកវងកញ្ចក់បើយើងខ្ជិលចុច tab យើងចុចបើកវងកញ្ចក់ខ្លួនឯងណាគឺចុច shift លេខ9ហើយអូសមកចុចបាយឆ្វេងឲ្យជាប់អូសពីលើដល់ក្រោមដើម្បីឲ្យវាបោកអត់ទាំងអស់ហ្នឹងណាហើយចុច crop enter មកមិនបាច់បិទវងកញ្ចក់ទេបើថាចាំបិទក៏បិទទៅបើថាចាំ enter តែបើយើងអត់ដាក់វងកញ្ចក់ក៏យើងចុច enter ក៏វាបិទឲ្យយើងដែរយើងទៅមើលចុចសញ្ញាស្មើនឹងវាលោតដល់សាំឲ្យរឹសវិញយើងចុចសញ្ញាស្មើហើយយើងបើអក្សរ U បើអក្សរ S ហើយដល់ថា SU មកបើចេញសាំឲ្យរឹសហើយអ្នកឃើញទេបើយើងវាយពេញហ្មងវារត់តែមួយហ្នឹងឯងហើយបើវងកញ្ចក់ទៅដល់នេះអត់ដឹងថាតន់អត់ទេពីព្រោះសួរអត់ដឹងនេះណាអូខេចេញមកហើយនេះ print មក print ឲ្យគេទៅថាសល់ប្រហែលហ្នឹងជាបញ្ជីហើយវាកាន់នេះលះលហួនសោះក៏ប៉ុណ្្នឹងបានហើយមានចង្អល់អីសួរអស់ហើយអូឡាយគេចូលតាក់ឥឡូវហ្នឹងធ្វើមិនគ្រូសុំហាយថាមិនស្រីនសតឧទាហរណ៍ថានេះគឺជា file ដែលខ្ញុំចង់ស្រីនសតដាក់ខ្ញុំក៏ចុច print screen មក print screen ណា PR and នៅលើ screen របស់យើងណានៅលើ keyboard របស់យើងចុចវាប៉ាច់មកហើយខ្ញុំយកវាមកដល់ឥឡូវហ្នឹងដាក់នៅកន្លែងណាបានណា control V មកវាចូលមកណាមិនហ្នឹងហើយក៏រួមវាទៅតោះនេះអត់តោះប៉ុណ្្នឹងទេតែសំខាន់គឺកុំព្យូទ័រយើងមាន PR and នៅលើ keyboard អត់បាត់មានគេគឺចុចអត់ចេញទេអាបើចុចអត់ចេញប្រើអានឹងធ្វើអីបាទទៅប្រើអានឹងធ្វើអីមិនប្រើនេះទេនេះសោះសូមខិតទៅឲ្យប្រើរងថ្ងៃនេះណាតាប់ screen វាពោកមកហើយ save វាដាក់នៅលើនេះមកចាំយកវាមកចាំយកវាមកដាក់ចូលនៅក្នុង Excel យើងវិញបងជាតិអានឹងនៅក្បែរ delay ដល់បង PRTSC អានឹងកុំព្យូទ័រហ្នឹងវាដាក់អញ្ចឹងអត់មានបាទកុំព្យូទ័រហ្នឹងក៏ដាក់អញ្ចឹងដែរគឺ P O N T N នេះបាទកុំព្យូទ័រខ្លះមាន N អញ្ចឹងបងខ្ញុំថាបងអត់ N បាទនេះនេះ P O N print ព្រោះ print មានអក្សរនេះ ST print screen នេះភាគច្រើនជាអក្សរបែបនេះឃើញហើយឃើញហូបើយើងចុចអាហ្នឹងហើយនេះព្រៀងស្គែនចុចអាហ្នឹងហើយគឺផាមក control V ឡៃណាក៏បានដែរឡៃណាក៏បានដែរបើចង់ control V នៅក្នុងឆានហ្នឹងក៏បានដែរសារក្រោយចង់សួរខ្ញុំអីលឿនហ្មង control ប៉ាត់ផាចូលក្នុងក្រុមយើងភ្លក់អាខ្ញុំអត់ដឹងស្មានខុសឡៃវាអត់ចេញអត់ឡៃណាក៏បានដែរដាក់បានទាំងអស់ឲ្យតែមានឡៃផាបើយ៉ាងណានេះគឺអាចផាបានដែរ control V មកក៏ចូលនៅក្នុងហ្នឹងដែរតែហោឡើងផ្ញើវាមិនឃើញតែបើនៅក្នុងក្រុមយើងគឺវាមានកន្លែងផ្ញើបានអញ្ចឹងវាផ្ញើចូលទៅមើលឃើញអ្នកគ្នាអូខេអញ្ចឹងរួចហើយប៉ុណ្្នឹងថ្ងៃហ្នឹងហើយទៅធ្វើតារាងមួយហ្នឹងឲ្យចេញទាំងអស់គ្នាតែប៉ុណ្្នឹងទេអត់មានអីទេដូចតែ word ទេចេះ word គឺចេះអាហ្នឹងហើយខុសគ្នាបន្តិចទេអត់មានប្រើ table ទេណាគឺប្រើ border តោះអញ្ចឹងសម្រាប់ចុះហើយទៅធ្វើឲ្យចេញអូខេបាយបាយទាំងអស់គ្នាជួបគ្នាថ្ងៃពុទ្ធសង្ឃឹមថានឹងធ្វើប៉ុណ្្នឹងឲ្យចេញ